មកដួយគេបិឆោតមួយសិនមកដួយគេទាញផុតពីមកដួយគេមកដួយគេលើកមកត្រង់នេះតែមកក្បាលឲ្យដងឲ្យអាសនលបានហើយវីទ័រកយករ៉េត្រង់នេះស៊ូប៊ីមែនឌីបញ្ជូនបុកព្រួលភីងអញ្ញាកដាលលំកញ្ចែផ្ដល់បាល់ពេលនឹងទីបាត់ហើយតោះត្រៀមដកដង្ហើមមួយមួយវីទ័រកយករ៉េតោះឥឡូវយើងទៅទស្សនាបាការប្រកួតបាទនៅក្នុងពានរង្វាន់ UEFA Champions League វគ្គ4ក្រុមចុងក្រោយជើងទី1បាទជំនួសរវាងក្រុម Atletico Madrid ឯកសន្តានពណ៌ក្រហមលេសរ៉ៃខ្លីៗបាទបេនវ៉ៃវ៉ៃឲ្យបាទនូនីមកដួយគេមកដួយគេបិឆោតមួយសិនមកដួយគេទាញផុតពីមកដួយគេមកដួយគេលើកមកត្រង់នេះតែមកក្បាលអូយបាទប៊ីទៅហើយពីរអ្នកបាញ់បាញ់បាទ Gabriel Martinelli ជាមួយនឹងហ៊ិនកាភីអូយនេះបងប្អូនហើយបាទបច្ចេកទេសត្រង់នេះពីនូនីមកដួយគេបាទទាញចូលមកប្រឡោះផុតពីរអ្នកបន្តមកទៀតលើកមកនេះបាទរត់មកពីខាងក្រោយក៏ពីរអ្នកទៀតតែបាទនេះបើសិនជាម៉ាទីនេលីប្រឡែងឲ្យហ៊ិនកាភីប្រហែលជាមិននៅទេបាទតែគាត់រត់មកអញ្ចឹងគាត់ធ្វើឲ្យហ៊ិនកាភីបាទរៀងអស្ើអូយបាទស្ដាយមែនទេរូគ្រីកាត់មកកដាត្រង់នេះទប់មួយអវរ៉េទាញអវរ៉េកាប់មួយទៀតអវរ៉េអវរ៉េអវរ៉េសុតស្ដាមអូយបាទជូលៀនអវរ៉េបាទ3 4នាក់នៅពីមុខគាត់នៅតែអាចមានឱកាសទាញទាត់បានទេបាទកន្លែងនេះកាប់មួយកាប់មកវិញទៀតហើយក៏ទាញមកម៉ាច់ជើងនេះអូយបាទបាល់នេះដោយសារតែគាត់ទាញទៅទាញមកវាចង្អៀតពេកហើយក៏គេថាអាឡង់ទាត់មិនបានខ្លាំងបាទបើសិនជាខ្លាំងយ៉ាងហ្នឹងតិចរយ៉ាអញពិបាកនៅក្នុងការសង្គ្រោះមកហើយបាទលឿនមែនទែនត្រង់នេះទៅហើយទៅហើយវិចទៅគេយករ៉េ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 កាត់មកកដាទប់ហើយក៏ទាត់ស្ដាំអូយបាទប្លុកជាប់ពីខ្សែការពារបាទទេឱកាសមកហើយបាទត្រង់នេះមកហើយមកហើយមកហើយមកដួលគេអូយបាទដូចកំជ្រួចតែអត់ចំគោលដៅបាទនូនីមកដួលគេអូយបាទអាតេហ៊ានលេងមុខទីនេះនេះមានអារម្មណ៍ថាយប់នេះមកដួលគេបាទកលុកមែនទែនពិបាកយកបាល់ពីគាត់ណាបាទខ្សែការពារបាទអាតេពូបៀលបោះឲ្យគ្រីស្មែនគ្រីស្មែនឲ្យកូកេកូកេផ្ដាច់ឡើងមកខាងលើតែតម្លាក់ទៅវិញឲ្យដងឲ្យអាសនលបានហើយវីទ័រកយករ៉េត្រង់នេះស៊ូប៊ីមែនឌីបញ្ជូនបុកព្រួលភីងអញ្ញាកដាលលំកញ្ចែផ្ដល់បាល់ពេលនឹងទីបាត់ហើយនោះនោះមានរឿងត្រូវនិយាយគ្នាបណ្ដោយអូយបាទអាតេចង់លេងមុខទីពេកអត់លេងទៅអីបាទប៉ះទៅប៉ះមកប៉ះទៅប៉ះមកដូចអត់មានមៀលអាប់អីចេញផងណាតោះត្រៀមដកដង្ហើមមួយមួយវីទ័រកយករ៉េ1-0អូហូយបាទខ្សែប្រយុទ្ធស៊ុយអែតអាឡូត្រូវដែរអ្នកចាំទីបាទអបឡាក់តែជួយអត់ទាន់ទេបាទជួយអត់ទាន់ទេបាទលឿនបាល់លឿនណាស់បាទលឿនណាស់អូយបាទគេហៅថាមិនបាច់ប្រើបច្ចេកទេសទេបាទសុទ្ធប្រើកម្លាំងក៏ដោយបាទវីទ័រកយករ៉េសប្លេកឃ្លៀផ្ដាច់មកខាងលើប្រជែងយកបាល់ទី1ក៏ធ្លាក់ទៅដល់គ្រីស្មែនឥឡូវបាល់ជាប់ជើងជាមួយនឹងជូលៀនអាវ៉ារ៉េសលុកមែនលុកមែនសុតឆ្វេងមកជើងគ្រីស្មែនមកជើងរំលោភបាល់ទីចេញទៅខាងក្រៅអេនតូនីគ្រីស្មែនព្យាយាមម្ដងហើយម្ដងទៀតមិនអបផ្សាយទេបាល់នេះប៉ុន្តែលុកមែនគាត់ធ្វើមិនបានល្អខណៈដែលបាល់សល់គ្រីស្មែនក៏បន្ថែមរំលងរបស់បាល់ទីចេញទៅខាងក្រៅទៀតឌីវីតរ៉ាយ៉ាសង្គ្រោះបាល់ត្រង់ចំណុចនេះបានលើកចូលមកខាងក្នុងវ៉លេមកជើងនេះក៏ឃ្លៀផ្ដាច់ពីខ្សែការពាររបស់អាសនលទាបាល់ប៉ះដៃត្រង់ចំណុចនេះពេលវេលាក៏រំកិលដល់នាទីទី54ហើយដែរខណៈដែលក្រុមម្ចាស់ផ្ទះក៏ព្យាយាមដើម្បីដាក់សម្ពាធទៅលើក្រុមភ្ញៀវដែរបាល់ត្រង់ចំណុចនេះប៉ះដៃប៉ុន្តែយើងរងចាំការសម្រេចចិត្តរបស់អាជ្ញាកណ្ដាលពេលនឹងទីក្រោយទៅពីពេលឆែកវ៉ារួចអាជ្ញាកណ្ដាលក៏សម្រេចចិត្តភ្លាមភ្លាមផ្ដល់បាល់ពេលនឹងទីឲ្យក្រុមម្ចាស់ផ្ទះវិញជូលៀនអាវ៉ារ៉េសឬក៏ឌីវីតរ៉ាយ៉ាជូលៀនអាវ៉ារ៉េសចូល1-1 1-1តាមបានស្មើនៅនាទីទី56ដោយកីឡាករសញ្ជាតិអាសង់ទីនជូលៀនអាល់វ៉ារ៉េសបាល់នេះអត់ដូចប្រជាអញ្ចឹងបងប្អូនមើលមិនទាន់ទេជូលៀនអាល់វ៉ារ៉េសលុកមែនលុកមែនលុកមែនពុងទៅប្រើលបឿនក៏ចោះមកឲ្យរ៉ូខេរីសម្លឹងមើលក៏ក្រោះចូលទៅខាងក្នុងអេនតូនីគ្រីស្មែនមកជើងមិនទាន់ទៅណាឆ្ងាយប្លុកជាប់ពីខ្សែការពាររបស់អាសនលអេនតូនីគ្រីស្មែនមកជើងទៀតអូយអេនតូនីគ្រីស្មែនព្យាយាមម្ដងហើយម្ដងទៀតប៉ុន្តែដូចជាគ្មានសំណាងឥឡូវនេះអាជ្ញាកណ្ដាលក៏សម្រេចចិត្តផ្លុំកញ្ចែបញ្ចប់ការប្រកួតខណៈដែលការប្រកួតគឺ1-1